បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមតាមដាននៅក្នុងសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះដែរខ្ញុំមានព័ត៌មានមួយសម្រាប់ចែកជូនបងប្អូនទស្សនាកំសាន្តនិងមានចំណងជើងថាជួយប្រាប់តតគ្នាផងស្រវាំងភ្នែកជាង40ឆ្នាំបាត់ក្នុងរយៈពេល3ខែបាទមុនបងប្អូនចូលទៅទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like Share ដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី Channel របស់ខ្ញុំបាទលោកលីនអាយុ58ឆ្នាំតាំងពីអាយុ17គាត់មានបញ្ហាស្រវាំងគ្រូពេទ្យចិនបានធ្វើរោគវិនិច្ឆ័យឃើញថាគាត់កើតភ្នែកក្រហមដែលជាបញ្ហាពីថ្លើមលេបថ្នាំជាច្រើនថ្នាំមកហើយក៏នៅតែមិនបានវិជ្ជាបណ្ឌិតភាគខាងលិចនិយាយថាកើតពីការពុលខ្យល់អាកាសយកល្អត្រូវតែផ្លាស់ទីរស់នៅកន្លែងដែលមានខ្យល់អាកាសបរិសុទ្ធប៉ុន្តែគាត់បានផ្លាស់មករស់នៅខេត្តផ្សេងផ្សេងរាប់សិបឆ្នាំហើយរោគសញ្ញានៅតែមិនបានប្រសើរឡើងនៅតែមានរោគសញ្ញាដូចមនុស្សភ្នែកក្រហមគ្រប់ពេលវេលារហូតមកដល់កាលពីឆ្នាំមុនគាត់មានឱកាសបានស្គាល់រូបមន្តទឹកផ្លែឈើនេះគាត់បានផឹកទឹកនេះរាល់ថ្ងៃនៅពេលដែលពុះទទេក្នុងមួយថ្ងៃ 500cc មួយខែកន្លះផុតទៅរោគសញ្ញាបានប្រសើរឡើងបាន3ខែរោគសញ្ញាអស់ជាធម្មតាហើយមិនកើតត្រឡប់មកវិញទៀតទេលក្ខណៈពិសេសគ្មានផលប៉ះពាល់ណាឡើយអាហារសុខភាពដែលមានតម្លៃអាហាររូបធម្មខ្ពស់ស្រូបយកនិងបន្សាបជាតិពុលបានលឿនបង្កើតចំណង់អាហារជួយស្ដាររាងកាយឲ្យរឹងមាំរូបមន្តពិសេសគឺវត្ថុធាតុដើមដំឡូងបារាំងថ្មីស្រស់ស្រស់ការ៉ុតផ្លែប៉ោមរបៀបធ្វើយកផ្លែនឹងមើមក្នុងមួយមុខមួយមុខមួយផ្លែមួយមើមឬទម្ងន់ប្រហែល150ទៅ200ក្រាមក្រឡុកឲ្យទៅជាទឹកហើយផឹកភ្លាមភ្លាមចំណែកប្រសិនបើដំឡូងបារាំងដុះឫសត្រូវកាត់ឫសចោលដើម្បីជៀសវាងសារធាតុពុលនឹងផ្លែឈើក្រឡុកនេះត្រូវផឹកនៅពេលព្រឹកព្រលឹមដែលមិនដែលពោះទទេចំពោះអ្នកមានជំងឺមានរោគសញ្ញាធ្ងន់ធ្ងរនៅម៉ោង5ល្ងាចត្រូវផឹកម្ដងទៀតពេលដែលពោះទទេក្រោយពីផឹករួចហើយត្រូវរងចាំប្រហែល1ម៉ោងសឹមចាំបរិភោគអាហារដើម្បីជៀសវាងអង្គស៊ីបរំលាយអាហារប៉ះពាល់ដល់ការរំលាយអាហារត្រូវផឹកបន្តគ្នាជារៀងរាល់ថ្ងៃរយៈពេល3សប្តាហ៍ទើបឃើញលទ្ធផលសម្រាប់អ្នកជំងឺដែលមានរោគសញ្ញាធ្ងន់ធ្ងរត្រូវផឹកបន្តគ្នាយ៉ាងតិចរយៈពេល3ខែទើបឃើញលទ្ធផលសូមពិនិត្យនិងពិគ្រោះជាមួយគ្រូពេទ្យឲ្យបានច្បាស់លាស់និងអស់លទ្ធភាពជាមុនបាទហើយព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរព